គឺគេដឹងពីមូលហេតុដែលឪពុករបស់គេបានដឹងខ្លួនក៏ប៉ុន្តែគាត់មិនអនុញ្ញាតឲ្យឆរណែឯពួកគេអត់ចង់ឲ្យថែដំណឹងដែលគាត់បានដឹងខ្លួនហ្នឹងសព្វសាយចេញទៅខាងក្រៅទេព្រោះអីផែនការរបស់ពួកគេអត់បានចប់ចិត្តអីរនយានក៏បានចាញ់មកធ្វើជាកាក់សួរថាឪពុករបស់គេបានដឹងខ្លួនហើយរនយានក៏ចង់ចូលទៅមើលឪពុករបស់គេក៏ប៉ុន្តែមីងអឺក៏បានហាមគេមិនឲ្យចូលទៀតទេណាមួយឪពុករបស់គេបានដឹងខ្លួនហើយប៉ុន្តែគាត់ក៏
ហើយបន្សិនជីគាត់នៅមានជីវិតដល់ឥឡូវសាវចាស់គេក៏ថែមានចៅរ៉ាំឃើញថាលោកម្ចាស់សៀនភីងហ្នឹងអាចអូឈៀមច្រើនដងពេកចឹងគាត់ក៏បានបញ្ជាឲ្យមនុស្សហ្នឹងឯងចាប់ខ្លួនសាវចាស់ជាមួយរិនយានទៅឃុំឃាំងនៅបន្ទប់ដាក់ផ្លាកព្រលឹងតែសាវចាស់ថែមបានចាប់គេទេគឺគេនឹងដើរទៅដល់ខ្លួនឯងបន្ទាប់មកទៀតសាវចាស់ជាមួយរិនយានក៏បានអង្គុយមើលទេសភាពនៅកន្លែងគេឃុំឃាំងហ្នឹងដែលរិនយានក៏បានផ្អើសាវចា
ចាំជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងភាគក្រោយទាំងអស់គ្នាណាអរគុណច្រើនជម្រាបលាបាយបាយ